បើអ្នកបើកអាជីវកម្មជាលក្ខណៈគ្រួសារអ្នកនឹងជួបរឿងរ៉ាវទាំងនេះដ៏ឈឺមិនផុតនោះឡើយ ជាទូទៅមុខចំនួននីមួយៗតែងតែមានបញ្ហាក៏ដូចជារឿងរ៉ាវស្មុគស្មាញដែលត្រូវជួបប្រទះ ចំណែកឯមុខចំនួនជាលក្ខណៈគ្រួសារក៏ដូចគ្នាដែរដោយសារតែបញ្ហាវាអាចនឹងកើតមានឡើងគ្រប់ពេលវេលា ហើយវាអាចជាបញ្ហាធំដែលអ្នកត្រូវស្វែងយល់ជាមុន ខាងក្រោមនេះគឺជារឿងរ៉ាវដែលអ្នកអាចនឹងជួបប្រទះនៅពេលដែលអ្នកធ្វើចំនួនជាលក្ខណៈគ្រួសារមិនថាតូចឬក៏ធំនោះទេ ទី1ការប៉ះពាល់ផ្លូវចិត្តនៅពេលដែលក្រុមគ្រួសារអ្នកមានបញ្ហាណាមួយកើតឡើងប្រកបណាស់ថាវានឹងជះឥទ្ធិពលទៅលើការរកស៊ីរបស់អ្នកជាមិនខានបញ្ហាទាំងនោះវាអាចមានដូចជាបញ្ហាលែងលះឬបែកបាក់គ្នាបញ្ហាសុខភាពបញ្ហាលុយកាក់ជាដើមហើយបញ្ហានៃការបែកបាក់នៅក្នុងរង្វង់គ្រួសារនេះសុទ្ធតែជាដើមហេតុបង្កឲ្យអ្នកបរាជ័យនៅក្នុងអាជីវកម្មទោះបីជាមិនប៉ះពាល់ទាំងស្រុងក៏វាប៉ះពាល់មួយផ្នែកដែរទី2គ្មានរបៀ
ជាធម្មតាបើអ្នកចង់ឲ្យមុខជំនួយរបស់អ្នកកាន់តែជោគជ័យអ្នកគួរគប្បីបង្កើតនៅច្បាប់ទម្លាប់ឲ្យបានត្រឹមត្រូវហើយអនុវត្តវាឲ្យបានហ្មត់ចត់ប៉ុន្តែការរកស៊ីជាលក្ខណៈគ្រួសារនេះវាហាក់ដូចជាគ្មានអ្វីដែលជាច្បាប់ទម្លាប់មួយតឹងរ៉ឹងដើម្បីឲ្យគ្រប់គ្នាយកទៅអនុវត្តតែសោះទី 3 ចាក់ខុសវិស័យនៅមានកំណត់ដោយសារតែនេះជាការរកស៊ីដោយគ្មានការចូលរួមពីអ្នកដទៃពលគឺសម្រាប់តែរង្វង់គ្រួសារឯងតែប៉ុណ្ណោះ ដូច្នេះហើយទើបធ្វើឲ្យពួកគាត់ខ្វះខាតនៅគំនិតពីខាងក្រៅក៏ដូចជាគំនិតច្នៃប្រឌិតធ្វើឲ្យទំហំអាជីវកម្មកាន់តែរីកធំធាត់ទី 4 គ្មានផែនការយុទ្ធសាស្ត្រត្រឹមត្រូវពួកគាត់គ្មានគម្រោងឯកសារត្រឹមត្រូវដែលបញ្ជាក់ពីការរកស៊ីរបស់ខ្លួនក៏ដូចជាគ្មានគម្រោងផែនការសម្រាប់អនាគតដែរហើយនេះគឺជាបញ្ហាធំមួយទៅដល់ថ្ងៃអនាគតទី 5 កង្វះភាពប៉ិនប្រសប់វាកើតឡើងដោយសារតែការជ្រើសរើសសមាជិកគ្រួសារមកចូលរួម
ហើយបានបោកបញ្ចោលនៅការដែលគ្មានសមត្ថភាពចាត់ចែងនិងគ្រប់គ្រងការងារផងដែរហេតុនេះហើយទើបធ្វើឲ្យការរកស៊ីប្រឈមមុខនឹងការជួបបុគ្គលិកដែលខ្វះភាពប៉ិនប្រសប់ទី 7 7 កង្វះការយកចិត្តទុកដាក់ពីអ្នកជំនាន់ក្រោយមុខជំនួយជាលក្ខណៈគ្រួសារតែងតែបន្តគ្រប់ជំនាន់ហើយអ្នកមិនអាចដឹងទេថាតើមុខជំនួយនោះវាអាចនឹងជោគជ័យដែរឬអត់នៅថ្ងៃខាងមុខព្រោះថាអ្នកគ្រប់គ្រងគឺខុសគ្នាកូនៗអាចនឹងមិនសូវយកចិត្តទុកដាក់ខ្លាំងទៅលើមុខជំនួយឬក៏អាជីវកម្មដែលឪពុកម្ដាយបានបន្សល់ទុកឲ្យដូច្នេះវាគឺជាបញ្ហាស្មុគស្មាញមួយនិងជាសញ្ញានៃភាពមិនចុះសម្រុងនៅក្នុងការរកស៊ីក៏ដូ